រ៉ៃមត់ជាទីមេត្រីបើទោះជាសាមញ្ញតែប្រកបដោយភាពកក់ក្តៅនៅថ្ងៃពិសេសរបស់ប្អូនប្រុសលោកដួងឆាយជឿជាក់ថាពុកមាយបងប្អូនជាច្រើនច្បាស់ជាស្គាល់រួចមុខហើយនៅលោកដួងឆាយពុនតៃអវ័យដែលគួរចាប់អរំទីតនោះគឺប្អូនប្រុសរបស់លោកដួងឆាយដែលមានឈ្មោះថាលោកដួងកឹមឡំងបានចូលរោងការកាលពីម្សិលមិញជាមួយកូនក្រុមមុំដល់ស្រស់ស្អាត គឺមានឈ្មោះថាដេតម៉ារីណាបើទោះបីជាពិធីមង្គលការនេះមើលទៅទោចតែក៏ពិតមែនតែពោពេញដោយសេចក្តីសុខនិងសុភមង្គលបំផុតក្នុងនោះផងដែរគេសង្កេតឃើញខាងប្រុសបង្ហោះសាសាបែបនេះជាដំបូងកូនទាំងពីរអគុណដល់ប៉ាម៉ាក់ទាំងស្ងខាងជាពិសេសម៉ាក់ទាំងពីរដល់ខិតខំរៀបចំពិធីអបអរពិពាជាលក្ខណៈគ្រួសារ សម្រាប់កូនអរគុណដែលឲ្យកូនមានថ្ងៃនេះពិធីធំតូចມັນសំខាន់ឡើយអ្វីដែលសំខាន់គឺការធ្វើឡើងដោយបេះដូងដោយក្តីស្រឡាញ់ក្នុងសម័យកូវីនកូនទាំងពីរនឹងចាប់ដៃគ្នាចាប់ពីពេលនេះតទៅរហូតដល់ចាស់កងខ្នងថែរក្សាគ្នាផ្ដល់ក្តីស្រឡាញ់ឲ្យគ្នានឹងមើលថែរក្សាក្រុមគ្រួសារយើងទាំងមូលអរគុណហេឆៃអរគុណនឹងហ៊ួន នឹងជ័យមួយដល់ជួយជ្រុំជ្រែងប្អូនទាំងពីររហូតដល់មានថ្ងៃនេះប្អូនគ្មានអវ័យក្រៅពីអគុណនៅទឹកចាប់ដ៏ល្អរបស់បងប្រុសនិងបងស្រីឡើយហើយក៏អគុណដល់លោកតាលោកយាយអ៊ំពូមីងបងប្រុសបងស្រីប្អូនប្រុសប្អូនស្រីនឹងមិត្តទាំងអស់ចំពោះកាយជុនពោនិងកាដូជាច្រើនខ្ញុំពិតជាអគុណខ្លាំងណាស់ ហើយក៏សូមទោសផងដែលមិនបានអញ្ជើញមិត្តជិតឆ្ងាយមកចូលរួមនៅពេលនេះជាចុងក្រោយអរគុណដែលថែរក្សាការស្រឡាញ់អររយៈពេល9ឆ្នាំរហូតដល់ថ្ងៃមង្គលមួយនេះអរគុណទឹកចិត្តដ៏ល្អទោះមិនសូវចេះផ្អែមល្ហែមតែអ្វីដែលធ្វើគឺចាញ់ពីចិត្តចាប់ពីពេលនេះតទៅត្រូវស្រឡាញ់ប្រពន្ធឲ្យចរានចរើន ជាការពីរម្សលមិញនេះគឺជាពិធីរៀបអភិភិសេកលក្ខណៈគ្រូសារបស់បងប្រុសលោកដួងឆៃដែលមានឈ្មោះថាដួងគឹមឡុងជាមួយនឹងភរិយាដ៏ស្រស់ស្អាតមានឈ្មោះថាដេតម៉ារីណាពិធីនេះមើលទៅតូចតាញមានតែលក្ខណៈគ្រូសាប៉ុន្តែពោពេញទៅដោយសេចក្តីសុខនិងសុភមង្គលខ្លាំងមែនទែនជាការពិតណាស់មង្គលការមិនថាតូចឬក៏ធំឡើយអើតែ សម័យខ្លួនចេះស្រឡាញ់គ្នាមើលថែគ្នាគ្រួសារនោះនឹងគង្គវងយូរអង្វែងចាហើយតេកតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា